បាទសូមស្វាគមន៍និងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃនេះខ្ញុំចង់បង្ហាញ app ថ្មីមួយដែលមានឈ្មោះថា Zelo នេះសម្រាប់អ្នកដែលគាត់ចូលចិត្តចេញក្រៅដែលត្រូវការហៅម៉ូតូកង់3ប្រភេទឥណ្ឌាឬក៏ប្រភេទឡានតាក់ស៊ីនឹងបាទអញ្ចឹងបងប្អូនមានតែ app នេះមួយគឺបងប្អូនអាចហៅបានទេបាទអញ្ចឹងដើម្បីប្រើ app នេះបានបងប្អូនទី1ត្រូវតែធ្វើការចូលឈ្មោះទី2បងប្អូនប្រើ smartphone ដែលមានអ៊ីនធឺណិតបាទសម្រាប់អ្នកដែលគាត់ប្រើទូរស័ព្ទ iPhone iPad ហ្នឹងគឺអាច download បាន free នៅកន្លែង App Store នេះសម្រាប់អ្នកដែលគាត់ប្រើទូរស័ព្ទប្រភេទ OS Android គឺអាច download free ដូចគ្នាបាទនៅលើកន្លែង Play Store ដើម្បីពាក្យថា ZELO Taxi ទៅគឺឃើញ logo នេះបងប្អូនអាច download បានហើយបាទអញ្ចឹងដើម្បីធ្វើការចូលឈ្មោះខ្ញុំសូមបង្ហាញយើងបើក ZELO នេះមកបាទអញ្ចឹង ZELO នេះគឺនឹង load មកដូចនេះបាទគេថា welcome to បាទ welcome sign to continue បាទអញ្ចឹងកន្លែងនេះគឺជាកន្លែងមួយដែលយើងវាយលេខទូរស័ព្ទមួយដែលធ្វើការចុះឈ្មោះបាទខ្ញុំសូមវាយលេខក្រុមការងារខ្ញុំបាទអញ្ចឹងបងប្អូនវាយលេខនឹងមកហើយបងប្អូនចុចពាក្យ login បាទ login កន្លែងនេះគឺជាកន្លែងមួយដែលបងប្អូនអាចធ្វើការបង្ហាញ register ដោយបងប្អូនអត់ទាន់មាន account អញ្ចឹងបងប្អូនវាយ name នេះបាទកន្លែងនេះយើងបងប្អូនសូមវាយឈ្មោះជាភាសាអង់គ្លេសមកខ្ញុំថាតារាអញ្ចឹងមកបាទអញ្ចឹងបងប្អូនអាចវាយឈ្មោះពេញក៏បានកន្លែងនេះលេខទូរស័ព្ទយើងត្រូវហើយបាទកន្លែងនេះ email អញ្ចឹងខ្ញុំសូមវាយ email មកបាទadd អញ្ចឹងមកបាទ add yahoo បាទអញ្ចឹងបន្តមុនវាយឈ្មោះលេខទូរស័ព្ទជាមួយនឹង email មកបងប្អូនចុចពាក្យថា register នេះបន្តមកទៀតវានឹងបន្តទៅមុខបាទកូដគេនឹង send មកកាន់លេខទូរស័ព្ទដែលយើងបានចុចឈ្មោះបាទនេះកូដគេ send មកហើយ Zelo នេះគេដាក់ថា Zelo បាទកូដគឺ7បាទគឺ740បាទយើងសុំវាយ740ពេលវាយត្រូវវានឹងលុកចូលបាទកូដនេះបាទអញ្ចឹង Zelo នឹងមានរូបរាងដូចនេះបាទអញ្ចឹង Zelo អត់មានអីពិបាកសម្រាប់បងប្អូនប្រើប្រាស់ទេកន្លែងនេះវិញគឺជាមនុយមួយដែលសម្រាប់ធ្វើការបដូរព័ត៌មានជាមួយនឹងកន្លែងដែលយើងដាក់រូបថតបាទកន្លែង contact us កន្លែងតាក់ទងក្រុមហ៊ុនរបស់គេកន្លែង reference code និង book កន្លែងដែលយើងធ្លាប់ជិះនឹងបាទកន្លែងនេះគឺជាកន្លែងកំណត់ដូរភាសាបាទភាសាខ្មែរឬភាសាអង់គ្លេសបាទអញ្ចឹងចេញទៅវិញហើយកន្លែងនេះវិញគឺជាកន្លែងដែលយើងlog out បាទអញ្ចឹងបងប្អូនចុច log out គឺយើងចាក់ចេញពីកម្មវិធីនឹងតែម្ដងបាទអញ្ចឹងដើម្បីធ្វើការហៅខ្ញុំដូចខ្ញុំនិយាយយើងមានម៉ូតូTokTokកង់3របស់ខ្មែរយ៉ាងនេះម៉ូតូកង់3របស់ដូចជាឥណ្ឌាជាមួយរថយន្តតាក់ស៊ីប្រភេទទាបនិងប្រភេទខ្ពស់បាទអញ្ចឹងដើម្បីធ្វើការហៅខ្ញុំឧទាហរណ៍ជាមួយនឹងកង់3ប្រភេទឥណ្ឌាមួយចាស់បាទវាយើងបើកមកវានឹងចាប់យកទីតាំងណាមួយដែលយើងចង់ហៅបាទអញ្ចឹងខ្ញុំសូមដាក់នៅទីតាំងណាមួយដើម្បីធ្វើការថតថាខ្ញុំកំពុងតែឈរនៅកន្លែងstart Olympic នេះចោះបាទកន្លែងគេមកយកបាទកន្លែងនេះគេនៅមកយើងនៅកន្លែង start Olympic គឺកន្លែងនេះបាទកន្លែងនេះវិញយើងអាចវាយឈ្មោះបានផងដែរបាទអញ្ចឹងខ្ញុំសូមថាមកយកខ្ញុំមុខ start ហើយយើងចង់ទៅណាបាទនេះ VR2 នេះយើងចង់ទៅណាថតដែលយើងចង់ទៅកន្លែងមួយនៅកោះពេជ្រចោះបាទសូមឲ្យនៅកោះពេជ្របាទនេះកោះពេជ្រកន្លែងនេះចោះបាទអញ្ចឹងខ្ញុំចង់មកដល់កន្លែងកោះពេជ្រនេះបាទអញ្ចឹងបន្ទាប់ដល់កោះពេជ្រនេះបងប្អូនចុចពាក្យថា confirm drop off បានន័យថាយើងឲ្យគេមកទម្លាក់យើងកន្លែងហ្នឹងអញ្ចឹងបងប្អូនចុចនេះមកគេនឹងចេញតម្លៃឲ្យយើងបាទនេះតម្លៃរបស់គេនេះគឺអាស្រ័យទៅលើក្រុមហ៊ុនរបស់គេបាន share តម្លៃទេអញ្ចឹងពីកន្លែង start Olympic ទៅដល់កន្លែងកោះពេជ្រហ្នឹងគឺអស់4600បាទអញ្ចឹងបងប្អូនយកឡានតម្លៃផ្សេងយកម៉ូតូកង់3របស់ខ្មែរតម្លៃផ្សេងអញ្ចឹងទៅបាទតម្លៃឡានខ្ពស់ទាបជាមួយនឹងកង់3ឥណ្ឌាហ្នឹងគឺវាតម្លៃផ្សេងៗគ្នាបាទអញ្ចឹងបងប្អូនឃើញ map វិធាននេះជាមួយតម្លៃបងប្អូនឆ្លាញ់តម្លៃហ្នឹងបងប្អូនចុចពាក្យថា confirm booking នេះគេនឹងធ្វើការតាក់ទងទៅកាន់កង់3ឥណ្ឌានោះដើម្បីមកយកយើងបាទអញ្ចឹងខ្ញុំសូម cancel នេះវិញបាទ cancel នេះវិញបាទខ្ញុំចុច change មកចុះបាទអញ្ចឹងនេះគឺជាការបង្ហាញខ្លីៗសម្រាប់បងប្អូនដែលគាត់ចង់ជិះម៉ូតូកង់3ខ្មែរយើងហ្នឹងកង់3ឥណ្ឌាឬក៏ឡានផ្សេងៗហ្នឹងបងប្អូនអាចប្រើ Zelo ហ្នឹងគឺងាយស្រួលបាទអញ្ចឹងការបង្ហាញនេះខ្លីៗមានតែប៉ុណ្ណឹងបើមានកន្លែងណាខុសឆ្គងសូមខន្តីបន្ទោស Channel BK Media ផងហើយសូមជួយនៅ Subscribe Channel BK Media ដើម្បីទទួលបានវីដេអូក្រោយៗបន្តទៀតអរគុណសូមជម្រាបលាបងប្អូន